ថ្ងៃនេះបាននាំក្មេងៗទៅទស្សនកិច្ចអំពីគំនូរបែបបុរាណទាក់ទងជាមួយនឹងពុទ្ធសាសនានៅក្នុងព្រះវិហារមួយកន្លែងដែលស្ថិតនៅក្នុងឃុំគោកឃ្មុំជិតសាលារៀនដែរនឹងក្រោយពេលដែលធ្វើដំណើរដោយកង់ទៅដល់ហើយយើងក៏ចូលទៅក្នុងព្រះវិហារតែម្ដងដោយសារបានសុំការអនុញ្ញាតពីខាងវត្តអារាមរួចរាល់ហើយពេលចូលទៅដល់យើងបានចំណាយពេលប្រហែលជា4 10នាទីដើម្បីឲ្យសិស្សជួយបោសសម្អាតទីកន្លែងបន្តិចសិនទៅ ហើយបន្ទាប់ពីសម្អាតហើយក៏ណែនាំឲ្យក្មេងៗអឺមថ្វាយបង្គំព្រះក៏ដូចជាសូត្រធម៌នមស្ការដែលពួកគាត់បានរៀននៅក្នុងថ្នាក់ហើយហើយណាមកអនុវត្តផ្ទាល់ដល់ទីកន្លែងតែម្ដងអញ្ចឹងក្រោយពេលដែលសិស្សរៀបចំនមស្ការអីហើយអស់ហើយយើងក៏ចាប់ផ្ដើមពណ៌នាអំពីអត្ថន័យនៃគំនូរនីមួយៗដែលមាននៅក្នុងព្រះវិហារតែម្ដង ដោយសារតែគំនូរនៅក្នុងព្រះវិហារដែលយើងបានជ្រើសរើសទៅហ្នឹងអឺមានមិនច្រើនផ្ទាំងប្រហែលទេអញ្ចឹងគ្រូរៀបរាប់ត្រួសត្រាសដោយសង្ខេបសង្ខេបមែនទែនទៅសិស្សអត់សូវចង់ទៅកន្លែងហ្នឹងឯងដោយសារតែពួកគាត់គិតថាកន្លែងហ្នឹងក៏ធ្លាប់ទៅហើយប៉ុន្តែទាក់ទងជាមួយនឹងអត្ថន័យនៃគំនូរខ្ញុំជឿថាគាត់បែរជាអត់ដឹងទេឬក៏គាត់អត់ដឹងសោះតែម្ដងអញ្ចឹងនៅពេលដែលទៅគឺមួយមួយងើយចង់បាក់កហើយ បែរជាជក់ចិត្តខ្លាំងដែរបើមើលតាមវីដេអូទៅជក់ចិត្តស្ដាប់គ្រូរៀបរាប់ដែរអឺមែនទែនទៅខ្ញុំអត់បានរៀបរាប់អីក្បោះក្បាយឲ្យជាក់លាក់ច្បាស់លាស់ទេដោយសារតែធម្មតាទេតេតទៅជាមួយនឹងពុទ្ធសាសនា ពាក្យខ្លះគឺសិស្សពិបាកយល់ហើយបើយើងប្រើភាសារាជសព្ទអីចឹងទៀតសិស្សកាន់តែពិបាកយល់ភាសាសង្ឃស័ព្ទក៏រឹតតែពិបាកចឹងទៅក៏ខ្ញុំសម្រាយជាពាក្យធម្មតាធម្មតាប៉ុន្តែខ្ញុំអត់បានបញ្ចូលការបកស្រាយហ្នឹងនៅក្នុងវីដេអូហ្នឹងទេគ្រាន់តែបកស្រាយឲ្យសិស្សស្ដាប់ឲ្យសិស្សយល់ខ្លះខ្លះត្រួសត្រាសទាក់ទងជាមួយនឹងអត្ថន័យនៃគំនូរហើយចង់ត្រឡប់ឲ្យក្មេងៗចេះសង្កេតស្វែងយល់និងមានចម្ងល់ពេលដែលទៅដល់កន្លែងណាមួយប៉ុណ្ណឹងឯង។